ណាគេស្រឡាញ់មកគ្រឿងនេះគឺជក់ចិត្តហ្មងបងបងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញជាមួយនឹងឡានមួយគ្រឿងនេះគឺស្អាតខ្លាំងមែនទែនបងប្អូនទាំងគ្នាជាប្រភេទ Mercedes C300 បងប្អូនទាំងគ្នាអែមខ្លាំងមែនទែនណាបងប្អូនទាំងគ្នាឆ្នាំ2015ពណ៌សបងបងអាចមើលបានតែក្នុងតែក្រៅហើយចំណុចពិសេសរបស់ឡាននេះណាយើងមានមានអេក្រង់ធំហើយយើងមានជាមួយនឹងកៅអីចុចចាកៅអីកម្ដៅហើយជាមួយនឹងយើងបើកដំបូលពីរតង់ណាបងប្អូនទាំងគ្នាថាប្រភេទនេះគឺវាមាន option ច្រើនខ្លាំងមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ប្រភេទឡានដែលមានគុណភាពល្អគុណភាពខ្ពស់អត់មានបញ្ហាបុកឬក៏ប៉ះកាត់តស្ងោដូរពណ៌ឯងបងបងអាចមើលមកគ្រឿងនេះបានគឺស្អាតខ្លាំងមែនទែនបងបងអើយតាំងមុខតាំងក្រោយអែមមកបងបងមើលមើលនេះហើយតែឡៃពិសេសធូធូឲ្យជូនពុកម៉ែបងប្អូនទាំងអស់គ្នាតានីជូនបងប្អូនទាំងអស់គ្នាតែម្ដងហើយបើម៉ាស៊ីនជាក់វិញគ្រាន់ដាក់មកគឺតែជាក់សັບតែម្ដងបងប្អូនហើយណាគេស្រឡាញ់មកគ្រឿងនេះគឺជក់ចិត្តហ្មងបងបងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទ Mercedes ដែលរូបរាងចេញមកបែបស្អាតស្អាតខ្ជូតខ្ជូតអញ្ចឹងណាអាចតាក់ទងតាម page យើងខ្ញុំបានបងបងអាន់ថនអូតូមួយ។